មានឃើញទស្សនភាពបងមានទាំងលោកសង្ឃមានទាំងបងដែលគាត់ពិការជើងនេះគាត់ដោះទាំងជើងចគាត់យកទៅតស៊ូជាមួយទាហានថៃនេះមានឃើញព័ត៌មាននឹងអត់ស្ថានភាពនៅអូបីជាន់កំពុងតែតានតឹងហើយស្ថានភាពនៅ PTT ឬក៏ Amazon នឹងក៏កំពុងតែមានមនុស្សដែលចំនួនតូចគាត់នៅតែបន្តគ្រប់គ្រងទៀតបងប្អូនមានគិតអត់បងប្អូនមានគិតពីប្រជាពលរដ្ឋឬក៏បងទាហានដែលគាត់នៅជួរមុខអត់មានបានគិតអត់ហេតុអីបានជានៅតែបន្តប្រើប្រាស់អាសេវាកម្មរបស់អាផ្ទះលេខ2នឹងទៀតអញ្ចឹងបងប្អូនធ្វើអត់បានមែនដូចជាអត់ពិបាកទេបើតាមខ្ញុំគិតទៅវាមិនពិបាកសោះហ្មងគ្រាន់តែពាក្យហេការមិនប្រើប្រាស់របស់សៀមដូចជាអត់ពិបាកទេពួកយើងគឺជាប្រជាពលរដ្ឋដែលនៅជួរក្រោយនេះអ្វីដែលយើងអាចធ្វើបានគឺលើកទឹកចិត្តដល់បងកងទ័ពហើយនឹងមិនប្រើប្រាស់របស់សៀមនៅលើប៉ុស្តិ៍ទូទៅថៃឃើញពិធីករគេយកមកនិយាយហើយគេសើចចំអកយើងមែនតើគេសើចខ្ញុំអត់ចេះភាសាថៃទេប៉ុន្តែអាសំឡេងដែលគេនិយាយមកគឺជាសំឡេងសើចចំអកសំឡេងមើងងាយចិត្តសាសរបស់យើងមានអាណិតទៅដល់បងកងទ័ពអត់ថារងថ្ងៃហ្នឹងគាត់ត្រូវរស់នៅឆ្ងាយពីប្រពន្ធឆ្ងាយពីកូនគាត់មិនទាំងដែរមានពេលនៅក្បែរប្រពន្ធផងហើយយើងអ្នកនៅផ្ទះនេះនៅជុំគ្រួសារនេះមានពេលហូបបាយឆ្ងាញ់មានពេលញ៉ាំរបស់ឆ្ងាញ់មានពេលដើរហើរទៅណាស្រេចចិត្តនេះហេតុអីគាត់តែរឿងអត់ប្រើប្រាស់របស់សៀមនេះយើងធ្វើអត់បានខ្ញុំអត់ចង់សម្ដែងអាក្រក់ដាក់ទេបងប្អូនប៉ុន្តែអាទង្វើល្ងងទង្វើដែលអត់មានការគិតពិចារណារបស់បងប្អូនខ្មែរយើងមួយចំនួនតូចនឹងវាធ្វើឲ្យខ្ញុំខឹងដោយការពីថ្ងៃទី17ហ្នឹងអញ្ចឹងមានឃើញទស្សនភាពបងមានទាំងលោកសង្ឃមានទាំងបងដែលគាត់ពិការជើងនេះគាត់ដោះទាំងជើងចគាត់យកទៅតស៊ូជាមួយទាហានថៃនេះមានឃើញព័ត៌មាននឹងអត់ខ្ញុំនិយាយនេះដោយសារខ្ញុំជួយចិត្តជំនួសបងដែលគាត់កំពុងតែជួបបញ្ហានៅអូបីជាន់នឹងដែលធ្វើឲ្យយើងឃើញឲ្យទប់អារម្មណ៍អត់បានហើយជាចុងក្រោយខ្ញុំសូមសំណូមពរទៅកាន់បងប្អូនទាំងអស់គ្នាបងប្អូនចូលរួមទាំងអស់គ្នាដើម្បីធ្វើពហិការមិនប្រើប្រាស់របស់សៀមបងប្អូនយើងអត់អាចជួយអីបានទេអ្វីដែលយើងជួយបានគឺមានតែប៉ុណ្្នឹងទេខ្ញុំសុំប៉ុណ្្នឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាធ្វើបាន